ិតជាសាហាវខ្លាំងណាស់បរមម្នាក់ត្រូវបានគេចូលទៅចាក់ដល់ក្នុងបន្ទប់ផ្ទះសំណាក់បណ្ដាលឲ្យរងរបួសធ្ងន់ខេត្តបន្ទាយមានជ័យបរមរងគ្រោះម្នាក់ត្រូវបានគេចាក់ចំនួន7កំបិតលើដងខ្លួននិងភ្លៅបណ្ដាលឲ្យរងរបួសធ្ងន់នៅក្នុងបន្ទប់ផ្ទះសំណាក់នៅថ្ងៃទី22ខែតុលាឆ្នាំ2023ដែលស្ថិតនៅភូមិប៉ាល័យ2សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតហើយបើតាមក្រមសង្គ្រោះបឋមក្រុងប៉ោយប៉ែតបានប្រាប់ថាមានម្ចាស់ផ្ទះសំណាក់វិមានសួរបានទូរស័ព្ទប្រាប់មកថាមានជនរងគ្រោះម្នាក់ត្រូវបានគេចាក់ហូរឈាមលើពូកសន្លប់ស្ដុកស្ដឹងនៅពេលទៅដល់ឃើញជនរងគ្រោះត្រូវបានហូរឈាមស្លាកស្នាមត្រូវបានចាក់ចំនួន7កំបិតចំដងខ្លួននិងភ្លៅរបួសធ្ងន់ត្រូវបានសង្គ្រោះបន្ទាន់ទៅកាន់មន្ទីរពេទ្យក្រុងប៉ោយប៉ែតក្រុមសង្គ្រោះបានបញ្ជាក់ថាជនរងគ្រោះដែលត្រូវគេចាក់បណ្ដាលឲ្យរងរបួសធ្ងន់មានអាយុប្រមាណ18ទៅ19ឆ្នាំជាអ្នកសាក់រូបនៅក្រុងប៉ោយប៉ែតតែពួកម្ដាយរស់នៅរាជធានីភ្នំពេញហើយបានដឹងថាជនរងគ្រោះទើបចេញពីពន្ធនាគារបានរយៈពេល2ខែត្រូវបានគេចាក់បណ្ដាលឲ្យរងរបួសធ្ងន់ក្រុមអ្នកសង្គ្រោះបានបញ្ជាក់បន្ថែមទៀតថាបើតាមការពិនិត្យការសន្និដ្ឋានជនរងគ្រោះអាចមិត្តភ័ក្ដិចាក់ព្រោះនៅក្នុងបន្ទប់ផ្ទះសំណាក់ដែលជនរងគ្រោះដេកមានក្រែ2មានស្លាកស្នាមមានអ្នកដេកក្រែ1ទៀតនិងក្រែជនរងគ្រោះមានឈាមហូរជាប់លើពូកដែលត្រូវបានជនសង្ស័យចាក់ទៅលើជនរងគ្រោះរបួសធ្ងន់រហូតដល់សន្លប់មិនអាចសួរនាំព័ត៌មានបាន។